Cambodia's Got Talent មានធម្មបលជំរុញដល់ខ្លាំងក្លាពីគូជុលកណ្ណាជាសិល្បករអាជីពផ្នែករបាំសហសម័យដែលមានគំនិតច្នៃប្រឌិតខ្ពស់ស្នាដៃរបស់គាត់បានដំឡើងក៏ដូចជាបានបង្ហាញចេញពិតជាបង្កប់អត្ថន័យគួរជាទីចាប់អារម្មណ៍ឥឡូវសូមឲ្យតារាហើយនឹងកណាល់ឡើងមកខាងមុខចូលរួមអបអសាទរបងអាចនៅទាំងពីរអ្នកបានបាទភាពទន់ភ្លន់រស់រវើករបស់កណាល់បានទាក់ទាញចំណាប់អារម្មណ៍ខ្លាំងមែនទែនកណាល់បានយកឈ្នះចិត្តគណៈកម្មការទាំងបុរុសគ្រប់ពេលវេលាកណាល់តែតែមានសន្ទុះចិត្តយ៉ាងឃ្លាវខ្លាបោះជំហានដោយធម្មពលឆ្លងកាត់វគ្គនានាយើងមើលកណាល់ពេលដែលយើងចេញមកហាក់បីដូចជាមនុស្សម្នាក់ដែលកំពុងតែមានអារម្មណ៍រវើរវាយនៅក្នុងកណ្ដាលរាត្រីដ៏ស្ងាត់មានតែម្នាក់ឯងដែលមានអារម្មណ៍ភ័យព្រួយទឹកមុខរបស់គាត់អូនប្រុសកណាល់អបអសាទរបងប្រុសខៀវដាណាទោះជារៀងតានតឹងបន្តិចតែកណាល់នៅតែអាចរក្សាឱកាសបន្តបង្ហាញសមត្ថភាពទេពកោសល្យរបស់គាត់ជាបន្តទៀតពេលនេះគឺបងអូនបានបញ្ជាក់នៅទាំងទស្សនវិជ្ជាមួយឲ្យពិភពលោកដឹងក៏ដូចជាទស្សនវិជ្ជាជនបានមើលថាបានសាសម័យនេះអ្វីដែលពិបាកអ្វីដែលស្រួលមើលទៅពេលនេះឃើញហើយសូមជួយអបអសាទរជូនទៅកាន់ការសម្ដែងខៀវកណ្ណាលម្ដងនេះគឺជាជំហានចុងក្រោយរបស់គាត់ក្នុងកម្មវិធីមួយនេះយ៉ាងណាសូមជូតពរកណ្ណាលឲ្យសម្រេចគោលដៅរបស់គាត់ចង់បានសារឯកជនដំណាងថ្មីនេះជំនួសពាក្យថាអរគុណហើយចង់ដឹងថាតើស្នាដៃមួយនេះមានអត្ថន័យខ្លឹមសារយ៉ាងណាសូមលោកចាត់ការសារទៅអស់គ្នាហើយដោយសារតែនេះគឺជាវគ្គចុងក្រោយរបស់ខ្ញុំខ្ញុំនឹងធ្វើវាបានល្អបំផុតThank you.
ូនចាំណាពេលណាកូនបត់ជើងមកខាងស្ដាំកូនផ្អៀងជើងកេះស្ដាំហើយក្បាលកូនក៏ផ្អៀងខាងស្ដាំដែរតួនាងតលតែគ្រូដែលមានឯកទេសនាងចំទើបគាត់ចេះក្បាច់និងរឹកតួនាងពិតប្រាកដហើយច្បាស់លាស់កូនត្រូវចាំណារបាំក្បាច់បុរាណខ្មែរជាពលឹងជាតិពីដូនពីតាយើងមកគ្មានអ្នកណាអាចលួចឬចម្លងប្រលឹងរបស់យើងបានទេព្រោះប្រលឹងរបស់យើងគឺនៅក្នុងខ្លួនរបស់យើងតាំងពីដូនពីតាមកម្ល៉េះសូមកូនរួមថែប្រលឹងរបស់យើងឲ្យរឹងមាំតពុជតពងរហូតទៅណាកូនណារបាំសហសម័យដែលអ្នកគ្រូបង្ហាត់នេះណាគឺជាទម្រង់បង្កើតថ្មីដែលឈរលើមូលដ្ឋានចាស់ដែលបំបែកចេញពីលក្ខណៈមូលដ្ឋានរបាំក្បាច់ខ្មែរពីសម័យមុនទាំងបច្ចេកទេសគតិបណ្ឌិតដោយរក្សាទុកនៅអត្តសញ្ញាណនិងបុគ្គលិកលក្ខណៈខ្មែរនាសម័យទំនើបThank you.
កូនបាទសូមជួយរកអបអសាទរជូនអ្នករងរបាំសហសម័យខៀវកណាលអបអសាទរកណាលវ៉ាបាទសូមជើញបែកភ្នែកអស្ចារ្យមែនទែននេះគឺជារសជាតិថ្មីមួយបែបទៀតអរគុណដល់ខៀវកណាលដែលបានបង្ហាញពីរបាំសហសម័យនេះបាទបង្ហាញទៅកាន់សកលលោករបាំសហសម័យក៏ជារបាំមួយរបស់ប្រទេសរបស់យើងហើយក៏បង្ហាញអំពីភាពរីកចម្រើនវិស័យសិល្បៈនៅក្នុងសម័យកាលដ៏រុងរឿងនេះអបអសាទរជូនខៀវកណាលថ្ងៃនេះកណាលពិតជាមានសេចក្តីរំភើបជាពន់ពេកថ្ងៃនេះកណាលរំភើបខ្លាំងរហូតដល់សម្រក់ទឹកភ្នែកជាមួយនឹងកម្មវិធីបាត់ទៅហើយកណាលសម្រួលអារម្មណ៍ហើយប្រាប់ទៅកាន់ទស្សនិកជនរបស់យើងដែលជាអ្នកទស្សនាផ្ទាល់ថាអ្វីគឺជាសារដ៏ពិតប្រាកដរបស់កណាលជាមួយនឹងការសម្ដែងមួយនេះរបាំនេះមានចំណងជើងថាប្រសិទ្ធតាមវចនានុក្រមសម្ដេចសង្ឃជុនណាតមានន័យថាដែលមានឈ្មោះល្បីល្បាញខ្ញុំធ្វើស្នាដៃនេះឡើងខ្ញុំចែកជា2ផ្នែកទី1គឺវីដេអូដែលលោកអ្នកបានឃើញវីដេអូនេះគឺជាជីវិតរបស់ខ្ញុំនៅពេលដែលខ្ញុំសម្រេចចិត្តដើរទៅលើវិថីសិល្បៈនេះខ្ញុំជួបឧបសគ្គច្រើនមែនទែនគេមិនចង់យកខ្ញុំជាសិស្សគេបោះខ្ញុំចោលគេគិតថាខ្ញុំជាមនុស្សគ្មានប្រយោជន៍រៀនអីក៏មិនចេះដែរតែថ្ងៃមួយអ្នកគ្រូខ្ញុំរើសយកខ្ញុំមកបង្រៀនពីអ្នកគាត់តំណាងឲ្យអ្នកគ្រូដែលគាត់បង្រៀនខ្ញុំតាមរបាំបុរាណនិងរបាំសហសម័យគាត់តែងតែប្រាប់ខ្ញុំថាហាត់សហសម័យកុំភ្លេចកំណើតខ្លួនឯងហាត់បុរាណថងដូច្នេះរាល់ស្នាដៃខ្ញុំកំឡើងឡើងខ្ញុំបង្កប់នៅក្បាច់របាំបុរាណខ្មែរក្នុងនេះជានិច្ចព្រោះខ្ញុំជាខ្មែរហើយខ្ញុំរីករាយមែនតើខ្ញុំបានដឹងថាខ្ញុំមានឱកាសមួយដែលអាចបានខ្លាចជាកូនសិស្សអ្នកគ្រូហើយរបាំនេះអាចតំណាងឲ្យពាក្យអរគុណដល់សិស្សទាំងឡាយជូនទៅដល់លោកគ្រូអ្នកគ្រូគ្រប់ជំនាញទាំងអស់គ្រូល្អផ្ដល់ចំណេះនិងត្រៃអនាគតគឺបរិសុទ្ធស្កាត់ធំធើងសិស្សបានលួចរាល់នេះចម្រើនគេយោះឆ្កើនដោយសារគ្រូអរគុណដល់កណ្ដាលសម្រាប់ការចូលរួមព្រឹត្តិការណ៍សង្គមជាមួយកម្មវិធី Cambodia Scout Talent ឥឡូវនេះរងចាំថាតើការខមមិនពីសុភចាត់របស់យើងទាំងពុរុគាត់យល់យ៉ាងណាដែរសូមចាប់តាមពីសុភចាជាវិបុលបាទអរគុណច្រើនរំភើបណាស់កណាលហើយចុះបងប្អូននៅក្នុងស៊ីនយោយ៉ាងម៉េចដែរល្អអត់ខ្ញុំតែងតែនិយាយថាកណាលគឺជាបេក្ខជនម្នាក់ដែលពោពេញទៅដោយសមត្ថភាពហើយប្លែកគ្រប់ពេលវេលារហូតមកដល់ពេលនេះទី1ខ្ញុំដឹងរឿងថាកណាលគាត់ជាបេក្ខជនដែលគាត់ធ្វើដំណើរមកគាត់ធ្វើការនៅថៃមែនទេគាត់សុខចិត្តជិះហោះមកប្រឡងចុះឡើងដើម្បីបង្ហាញនូវសមត្ថភាពរបស់គាត់ដើម្បីលើកស្ទួយនូវវិស័យសិល្បៈខ្មែរនេះទី1ទឹកចិត្តរបស់បងធំធេងខ្លាំងណាទី2នៅក្នុងដែលបង្ហាញវីដេអូនឹងដុំថ្មដែលបងបានច្នៃទៅជាពេជ្រត្រូវបាទបើសិនជាយើងមិនចេះច្នៃខ្លួនឯងគ្មានអ្នកណាច្នៃយើងទេសូម្បីតែផ្ទាំងប្រាសាទឬក៏ប្រាសាទបុរាណខ្មែរផ្សារអង្គរវត្តក៏កើតចេញពីការរៀបដុំថ្មមួយផ្ទាំងធំរបស់បុព្វបុរសទើបក្លាយទៅជាប្រាសាទផ្ទះក៏ដូចគ្នាអញ្ចឹងការតស៊ូរបស់មនុស្សគ្មានព្រំដែនទីណាដែលមានការបរាជ័យយើងមានការតស៊ូទីនោះអាចនឹងមានជោគជ័យទៅថ្ងៃណាមួយអ្នកដែលជោគជ័យមិនដែលបោះបង់អ្នកដែលបោះបង់មិនដែលជោគជ័យទេអញ្ចឹងត្រូវចាំអូនលេងមកនេះគឺល្អមែនទែននឹកឃើញគុណគ្រូហើយបង្ហាញរួមបញ្ចូលទាំងសិល្បៈបុរាណខ្មែរសង្ឃឹមថាបងនឹងខ្លាយទៅជាម្ចាស់ពៀននៅក្នុងរដូវកាលទី3នេះជូនពរកណ្ដាលអរគុណសុភច័ន្ទវិបុលសូមបន្តសុភច័ន្ទសុខឃឹម
ចាអរគុណច្រើនបងអូនប្រុសកណាលដែលបងអូនតែងតែយកនៅទស្សនភាពផ្សេងផ្សេងចានិងសោភ័ណភាពផ្សេងផ្សេងពាក់ព័ន្ធជាមួយនឹងសិល្បៈពីរបែបបញ្ចូលគ្នាឲ្យទស្សនិកជនបានទស្សនាក៏ដូចជាពួកបងទាំង4នាក់បានទស្សនានៅការសម្ដែងរបស់បងអូនជាពិសេសទៀតបងអូនគឺជាបុគ្គលម្នាក់ដែលច្នៃប្រឌិតនៅអ្វីដែលគេមិនទាន់ដឹងឃើញតែក្នុងនោះក៏បងអូនមិនដែលភ្លេចថាមានអ្នកគ្រូជាអ្នកឧបត្ថម្ភទាំងចិត្តនិងថ្លើមរួមជាមួយនឹងមុខវិជ្ជារបស់បងអូនដែរបងអត់មានអីច្រើនបងសុំតសើដល់បងអូនដែលបងអូនគឺជាបុគ្គលម្នាក់ដែលរួមចាទទួលក៏ដូចជារួមការផ្សព្វផ្សាយនៅសិល្បៈវប្បធម៌បុរាណយើងជូនពរដល់បងអូនដែលមានសំណាងល្អនៅក្នុងយប់នេះចាអរគុណសុភចាសគីមជីវតចង់ដឹងអារម្មណ៍របស់សុភចាក្រឹមក្តុកក្តួលឬក៏រំភើបដល់កម្រិតណាបាទអរគុណពាក់កណ្ដាលប្រាច់ព្រាត់ខ្ញុំបានចាក់ទាំង4ជ្រើសរើសយកកណាលឡើងបន្តទៀតដោយសារអីតែសាររបាំ50សម័យនេះប្រទេសកម្ពុជាយើងកម្រមានណាអញ្ចឹងបងអូនធ្វើបច្ចេកសម្បត្តិភាពនៅក្នុង Got Talent នេះគឺកូនក្មេងខ្លះគាត់ថាអត់ចេះមើលណាគាត់ចេះមើលគាត់ថាមិនដឹងមើលហ្មិចអញ្ចឹងបងអូនត្រូវទប់ស្មារតីដូចខ្ញុំលើកឧទាហរណ៍ថាកុំបង្ខំមនុស្សឲ្យមើលតិចទៀតគាត់មើលវ័យដល់វ័យគាត់គាត់មើលលើកឧទាហរណ៍ថាបាត់លោកតាសុនសមុទ្រអាយុ3 4 10ឆ្នាំឲ្យស្ដាប់មើលអត់ស្ដាប់ទេតែតើចូល3ជាងមានប្រពន្ធមានកូនចាប់ដើមព្រោះហ្មងអញ្ចឹងយើងអាចបង្ខំបានទេរបាំមហាសម័យនេះគឺប្អូនប្រឹងលេងនេះគឺកាយវិការខ្លាំងកោះទឹកមុខនិងកាយវិការគឺទៅទាំងព្រមអញ្ចឹងក្មេងៗសង្ឃឹមថាប្អូនកាណាលបញ្ចេញនេះដើម្បីឲ្យក្មេងចំនួនក្រោយបានមើលហើយនឹងសរសើរប្អូនថាប្រទេសកម្ពុជាយើងមានរបាំមហាសម័យកើតឡើងវិញអរគុណអរគុណសុភច័ន្ទក្រមសុភញ្ញាបន្តសុភច័ន្ទខេអូវៃបាទអរគុណដល់ក្មួយកណាលដែលក្មួយយល់របាំសម័យនេះបីបង្ហាញដល់កូនក្មួយនៃចំនួនក្រោយដែលគាត់មើលឃើញថាតើសហសម័យមានន័យយ៉ាងម៉េចបើយើងមិនបង្ហាញនៅកម្មវិធី Got Talent នេះយើងអត់ដឹងទេនឹងអត់ដឹងទេតើតារាមានន័យយ៉ាងម៉េចអីយ៉ាងម៉េចគឺជួបការលំបាកមែនតើរបាំសម័យនេះនិយាយរួមគឺគេអត់ចង់ហាត់ទេវាជួបការពិបាកហើយពិបាករលុយនិយាយរួមពិបាករលុយគេសល់គេចូលចិត្តខាងសម័យខាងអីផ្លាយផ្លាយអញ្ចឹងបើថាថាសម័យនេះគឺថាពិបាកមែនតើប៉ុន្តែបេះដូងរបស់ក្មួយយកមកបង្ហាត់បង្ហាញនេះសបញ្ជាក់ឲ្យឃើញថាទទួលយកពីអ្នកគ្រូដែលគាត់បង្ហាត់បង្ហាញគឺ 100% តែម្ដងដែលពីចិត្តស្រឡាញ់ផុសចេញពីបេះដូងពិតពិតអរគុណណាស់រាត្រីនេះក៏សូមជូនពរបងប្អូនទាំងអស់មេត្តាជួយវ៉ូតបោះឆ្នោតជូនដល់ក្មួយដើម្បីឈានយកពានអរគុណច្រើនអរគុណសម្រាប់ចំណាប់អារម្មណ៍ពីសំណាក់សុភចិត្តរបស់យើងទាំងបុរសសូមបញ្ជាក់ផងដែរសម្រាប់ពាក្យប្រាច់ប្រោះនេះអ្នករួមរបាំសហសម័យខៀវកណាគឺមានលេខគុតសម្គាល់ខ្លួនគឺលេខ2រងចាំផ្ញើសារជូនគាត់នៅចុងកម្មវិធីអរគុណច្រើនអរគុណកណាលជូនពរសំណាងល្អអរគុណកណាល Cambodia's Got Talent មានធម៌បុលជំរុញដល់ខ្លាំងក្លាពីគូជុល